សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបធ្វើបង្អែមពោតគ្រឿងផ្សំមានពោតលឿងចំនួន3ផ្លែគ្រាប់សាគូនិងធ្មេញរណាចំនួន1ខាំខ្ទិះដូង400ក្រាមអំបិល1ស្លាបព្រាកាហ្វេនិងស្ករសកន្លះគីឡូដំបូងយើងយកគ្រាប់សាគូនិងធ្មេញរណាទៅត្រាំទឹកធម្មតាចំនួន10នាទីបន្ទាប់មកយើងយកគ្រាប់សាគូនិងធ្មេញរណាដែលយើងបានត្រាំរួចយកមកលាងឲ្យជ្រះជាតិម្សៅផងដែរបន្ទាប់មកយើងយកពោតមកចិតពេញម្ដងចំពោះការចិតពោតនេះផងដែរខ្ញុំប្រើកាំបិតមុខ2ដើម្បីឲ្យពោតបានស្ដើងល្អនៅពេលនេះយើងបានចិតពោត3ផ្លែរួចរាល់បន្ទាប់មកយកពោតទៅស្ងោរឲ្យឆ្អិនខ្ញុំប្រើរយៈពេល10នាទីពេលពោតឆ្អិនហើយយើងចាប់ផ្ដើមដាក់គ្រាប់សាគូនិងធ្មេញរណាចូលយើងធ្វើការកូរចុះឡើងដើម្បីកុំឲ្យគ្រាប់សាគូនិងធ្មេញរណាជាប់បាតឆ្នាំងផងដែរនៅពេលគ្រាប់សាគូនិងធ្មេញរណាឆ្អិនយើងចាប់ផ្ដើមដាក់ស្ករសចំនួនកន្លះគីឡូអំបិល1ស្លាបព្រាកាហ្វេខ្ទិះដូងកំប៉ុងធំ400ក្រាមផងដែរ
បន្ទាប់មកទុកឲ្យពុះជាការស្រេចនៅពេលនេះបង្អែមពោតរបស់យើងបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ